រាជរដ្ឋាភិបាលថ្នាក់ជាតិនិងក្រោមជាតិត្រូវការព័ត៌មានពិតរហ័សទាន់ពេលវេលាគ្រប់ជ្រុងជ្រោយដើម្បីដាក់ចេញនូវវិធានការនិងដោះស្រាយទាន់ពេលវេលាចំពោះចំគោលដៅដែលមានប្រសិទ្ធភាពខ្ពស់ហើយយើងត្រូវការព័ត៌មានពីគ្រប់ជ្រុងជ្រោយពីគ្រប់ច្រកល្អទាន់ពេលវេលាក្នុងរយៈពេល8ខែនេះខ្ញុំបានដោះស្រាយបញ្ហាច្រើនរួមជាមួយអាជ្ញាធរពាក់ព័ន្ធទាំងថ្នាក់ជាតិក្រោមជាតិនៅក្នុងការដោះស្រាយបញ្ហាជាច្រើនជូនប្រជាពលរដ្ឋបានទាន់ពេលវេលាគឺដោយសារការទទួលព័ត៌មាននិងផ្ដល់ព័ត៌មានពីបងប្អូនអ្នកសារព័ត៌មានទាំងអស់រួមទាំងប្រជាពលរដ្ឋយើងម្នាក់ៗដែលមិនមានអាជ្ញាប័ណ្ណឬជាអ្នកសារព័ត៌មានអាជីពតែគាត់ក្នុងទៀមវាបុគ្គលម្នាក់ជាពលរដ្ឋម្នាក់ដែលមានលទ្ធភាពថតប្រហោះផ្សព្វផ្សាយជាការល្អការងារជួយគ្នានៅក្នុងសង្គមរបស់យើងការងារអពាវនាវការងារជួយគ្នាក្នុងនាមមនុស្សធម៌ជួបឃើញមានការផុសផុលល្អហើយនេះហើយគឺបង្ហាញទឹកចិត្តហើយឥឡូវមូលហេតុនិងសិទ្ធិសេរីភាពនៃសារព័ត៌មាននិងផលប្រយោជន៍ដែលយើងរៀបរាប់ថាបាល់តានីនៅសិទ្ធិសេរីភាពនេះជាមួយនឹងលទ្ធភាពរបស់បងប្អូនបានប្រែក្លាយទឹកចិត្តនៃការចង់ជួយគ្នាទៅជាកម្លាំងមហាសាមគ្គីដែលអាចជួយគ្នាបានទាន់ពេលវេលានេះគឺជាអ្វីដែលសំខាន់ការចូលរួមថែរក្សាវប្បធម៌ប្របីនៃកីឡាគ្រប់ទម្រង់ទាំងអស់បានល្អហើយខ្ញុំឃើញនេះគឺជាកិច្ចការសំខាន់របស់យើងហើយរាជរដ្ឋាភិបាលក៏បានពលវិញ្ញយប់ឡើងខ្ញុំចាំមកគេសួរថាយប់ឡើងធ្វើអីគេឲ្យវាសញ្ញាឯកសារយប់ឡើងម៉ោង1ម៉ោង2ពេលខ្លះគឺនៅអង្គុយ screenshot អីគេ scan មើល Facebook មើលអីផ្សេងផ្សេងបញ្ហាមើលខ្លួនឯងចង្ការបងប្អូនផ្សេងបោះមកឲ្យខ្ញុំបញ្ហាកន្លែងណាយើងរុញទៅភ្លាមអភិបាលខេត្តខ្លះត្រូវទទួលព័ត៌មានខ្ញុំម៉ោង1យប់ម៉ោង7ភ្លឺរាយការណ៍មកវិញថាដោះឲ្យពេលព្រឹកឬមួយក៏យ៉ាងណាដើម្បីឲ្យលឿនជូនប្រជាពលរដ្ឋហើយដឿនទួលនាទីនេះយើងត្រូវពង្រឹងបន្ថែមនិងលើកទឹកចិត្តបន្ថែមនៅក្នុងការផ្ដល់ព័ត៌មានដើម្បីយើងដោះស្រាយបញ្ហាខ្ញុំប្រាប់បងប្អូនថាពីមុនខ្ញុំមើលឃើញបញ្ហាខ្ញុំអាចមានមតិយោបល់ប៉ុន្តែអ្នកដែលដោះគឺសម្ដេចតេជោអញ្ចឹងបានគាត់ភាកច្រើនម៉ោង1ម៉ោង2ឥឡូវមើលឃើញបញ្ហាអត់ជម្រើសទេគឺត្រូវតែដោះប៉ុន្តែអ្វីដែលសំខាន់នេះដែលខ្ញុំទទួលបានជាក់ស្ដែងពិតប្រាកដមិនធានាថាព័ត៌មានទាំងអស់សុក្រិតទូទៅ